ព្រោះតែចិត្តលោភលន់ធ្វើឲ្យស្ត្រីម្នាក់សម្រេចចិត្តចាក់អង្គបដូរយកអង្គការមិនចឹងមិនតែចាក់កចោលយកអង្គការវិញបាទស្ត្រីម្នាក់ចេញដំណើរធ្វើការបាទទៅធ្វើការនៅរោងចក្រមួយកន្លែងត្រូវបានជន់សង្ស័យមានគ្នា2នាក់លួងលោមដោះដូរខ្សែកកវលនៅជាជានបានសម្រេចនឹងគេចខ្លួនទៅបាត់ដោយសុវត្ថិភាពហេតុការណ៍នេះហើយដែលកើតឡើងនៅថ្ងៃទី22បាទខែតុលាឆ្នាំ2018វេលាម៉ោង7ព្រឹកដែលស្ថិតនៅក្នុងភូមិចោមចៅមួយសង្កាត់ចោមចៅខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញប្រភពព័ត៌មានពីស្ត្រីរងគ្រោះបាននិយាយថាខ្លួនមានឈ្មោះថមអាយុ34ឆ្នាំមានស្រុកកំណើតនៅភូមិសោមឃុំសោមស្រុកគិរីវង្សខេត្តតាកែវបានមកធ្វើការងារនៅរោងចក្រមួយកន្លែងនៅភ្នំពេញហើយនៅព្រឹកដែលកើតហេតុនេះខ្លួនបានចេញពីបន្ទប់ជួលមួយកន្លែងស្នាក់នៅភូមិចោមចៅសង្កាត់ចោមចៅ2ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញពេលចេញមកធ្វើការស្រាប់តែដើរមកដល់ម្ដុំក្រុមហ៊ុនស្រាបៀរក្រោនទល់មុខក្នុងក្រុមហ៊ុនហុងដាពេលនោះក៏លេចមុខស្ត្រី2នាក់ដែលជាជនសង្ស័យនោះបានធ្វើកម្មភាពលួងលោមបាទមកនិយាយលួងលោមទៅថានាងហ่ะឯងអូនណាហ៎បងមាននេះខ្សែកមកនេះឥឡូវបងតលុយបងចង់ដូរយកឯងណាទូទូទៅដើម្បីងាយស្រួលលក់ចាយយើងស្គាល់គ្នាហ្នឹងណាបាទហើយហើយលួងលោមបានហើយបានដឹកស្ត្រីរងគ្រោះទៅម្ដុំចម្ពូវ័នបន្ទាប់មកធ្វើសកម្មភាពដោះដូរខ្សែកបាទដោយជនសង្ស័យដោះខ្សែកខ្លាំងខ្លាយឲ្យតែជនរងគ្រោះជនរងគ្រោះឃើញធំធំដែរបាទទំនោរភ្លឺមែនអ្ហ៎2នាក់ហ្នឹងភ្លឺណាមកយកអាធំមកដូរអាទូបាទនេះហើយជនរងគ្រោះក៏បានដោះខ្សែក 5G កវល 1G និងជាជាន 1G ឲ្យទៅជនរងគ្រោះបន្តមកជនសង្ស័យទាំង2នាក់នោះបានគេចខ្លួនបាត់សមល់ភ្លាមភ្លាមដែរជាចុងក្រោយស្ត្រីរងគ្រោះខាងលើបានត្រឹមតែដឹងថាជាខ្សែកខ្លាំងខ្លាយក៏បានសម្រេចចិត្តមកដាក់ពាក្យបណ្ដឹងនៅប៉ុស្តិ៍ចោមចៅ2ដើម្បីឲ្យសមត្ថកិច្ចជួយស្វែងរកមុខសញ្ញាជនសង្ស័យទាំង2នោះមកផ្ដន់ទីតោះតាមច្បាប់តែប៉ុណ្ណោះបាទអញ្ចឹងនឹងហើយដែលគេហៅថាចាស់ចាស់លោកពលថាចាក់អង្គយកអង្ការមកបាទបានន័យថាអ្វីដែលខ្លួនមានបាទកុំចង់បានរបស់គេការលោភលន់ធ្វើឲ្យមានបញ្ហាកើតឡើងដូចនេះអញ្ចឹងហើយបើຕົក 4-5G ដែរសំនឹងមិនតិចលុយទេណាចិត្តតាមើលគាត់អស់ច្រើនណាប្រហែល 6-7G ហ៎បាទជៀនផងខ្សែកផងកវលផងបាទបាទអញ្ចឹងគឺដូចជាមិនតិចទេហើយចង់បានរបស់ខ្លាំងខ្លាយមកកញ្ចប់ដែលមើលឃើញដុំធំបាទពណ៌ក្រហមឆ្លាលពិតជាសោកស្ដាយមែនបាទអញ្ចឹងបងប្អូនគូគិតឡើងវិញណាដោយពាក្យចាស់ណាចាំឲ្យច្បាស់ថាកុំចាក់អង្គយកអង្ការមិនដែលសុកសុកមនុស្សណាឆ្លាតឬក៏ល្ងង់បាទយើងនិយាយថាមនុស្សណាដែលល្ងង់យកមាសទាំងដុលមកដោយើងយកអាខ្សែកទូចទូចនោះទេបាទបាទគូយល់ឡើងវិញបាទធានអឹមសូមប្រាប់ហើយជាដំណឹងអារឿងអញ្ចេះវាមិនខុសពីតលាក់យងទេបាទបាទអ្នកយល់ពីពាក្យភាសាតលាក់យងហ្នឹងគឺកញ្ចប់មាសនឹងឯងបាទគឺធ្វើធ្លាក់ដុកបាទបាទធ្លាក់ដុកមើលអត់ឃើញអាអ្នកដើរឃើញរើសវឹបរើសមានអ្នកមកកេះអូអ្នកកេះចែកគ្នាចែកគ្នាបងតែអញ្ចឹងខ្ញុំប្រាប់គេឥឡូវចាំចាំចាំចែកគ្នាបាទអ្វីដែលចុងក្រោយមានតែការសោកស្ដាយតែប៉ុណ្ណោះអត់បានអីទេសមត្ថកិច្ចមិនងាយនឹងចាប់រកឃើញទេព្រោះមនុស្សច្រើនណាស់បាទស្រាវជ្រាវមមទាំងដឹងហ្នឹងហេសយមែនហេសយទេវាចាយអត់ឃើញផងបាទវាបានគ្រាន់ថាយើងទៅដាក់ពាក្យបណ្ដឹងទៅដើម្បីរកបុគ្គលទាំងនោះមកចាប់បាទប៉ុន្តែមិនដឹងថាការស្រាវជ្រាវនោះដោយវិធីណាទេព្រោះបាទឃើញស្រាប់ហើយសូម្បីតែគេទៅធ្វើផ្ទះនៅលើនៅសំខាន់ដល់កៅហ្នឹងបាទនៅពូសញ្ជ័យបាទបាទដកកោដកកោគេធ្វើផ្ទះនៅតាមព្រែកលោកអាបាលខាន់លោកមេឃុំមេប៉ោគាត់មើលអត់ឃើញផងមើលឃើញបាទគាត់ដល់ហើយគាត់មើលយូរមែនតើមើលយូរមែនតើមើលដល់25ឆ្នាំអត់ឃើញឆ្នាំអត់ឃើញអូយ៉ាប់មែនអូអូយ៉េហ្នឹងហើយអញ្ចឹងការដែលថាធ្វើឲ្យស្ត្រីម្នាក់ដែលបាត់បង់មាសនេះគឺដោយសារគាត់ចិត្តលោភលន់បាទខ្ញុំក្នុងនាមទូទូធានអឹមហ៊ាននិយាយថាលោភលន់ទើបយើងចាញ់បោកគេបាទព្រោះថារឿងអស់នេះទាំងកាសែតទាំងវិទ្យុទាំងអនឡាញគេផ្សាយរាប់ឆ្នាំមកហើយបាទរឿងស្អីផ្សេងផ្សេងហ្នឹងប៉ុន្តែយើងហាក់បីដូចជាចិត្តនៅតែលោភលន់ចង់បានធ្វើឲ្យយើងធ្វើប្រហែលមួយផ្លែចឹងហ្នឹងហើយធ្វើឲ្យយើងខាត់បងបាទមួយចំនួនដែលគេហៅថាផ្ទះខ្លួនផ្លឹកស្មារតីដោះយកបានអស់បាទមិនមែនទេមិនមែនទេបាទមិនមែនដែរបាទអ្វីដែលយើងចង់គេចង់និយាយនោះគេថាអារម្មណ៍របស់យើងគិតទៅលើអ្វី
dương mình ban kết từ lại thưa ca nghe ban cốt một đố nhắm tới tận đa tầm lo tận lại thưa ca nghe bố bố tận đo nhắm cho lại thưa ca nghe miền ca trong một gia thì phù ca nghe tập nắng cho ấy công trùng pay play để trong ban bao nhiêu là tỷ luôn trùng pay play để trong ban bao nhiêu là tỷ ca rương luôn ai phim mình du thế ba mình du thế là ca rương luôn ai phim ấy thưa ấy đa tới buông salon ở rom rưỡi ấy mũi ở đằng này luôn này đa cho phải là và nắng chấm nói nắng đa chia chia nói đa chăng số bom ôn chỉ vật xoay nhiều loại mệnh tên hay kết xa làng bánh chúc miên cẩm nết trong ba bọn này là